ភ្នំវែងអន្លាយឆ្ងាយពីស្រុកអើយផ្លូវឡើងបត់បែនជាប់ដានដីថៃទីទួលទីខ្ពស់ជ្រុងច្រងដងព្រៃទេសភាពល្អក្រៃសូមស្ដីពរនីនិករាជមួយគូឈរយ៉ាងរឹងមាំមុខកបរៈប្រាំជាឆ្មាំកាពីដែនដីប្រាសាទឈួងព្រាំងវិញមិនអើយចៅមីយាយីយងបានក្បោក្បាញ់ចំឡាំងឆ្លាំងជាប់មកផ្ទាំងថ្មខ្លងទ្វារសសល្អតាមលំអារចនាបថខ្មែរគេពីបូរាណគ្មានអ្វីប្រៀបបានប្រាងព្រះហឹងវិញហ៊ីគូបរាងទី1ជាប់ពោយតានីអែបួនណា៣ពីដូចទីសួគីសំរងល្អឯកក៏ភ្នែកក្រុមគ្នាគឺព្រះវិហីជាមរតកខ្មែរបាញ់ចំឡាំងឆ្លាំងជាប់មកផ្ទាំងថ្មខ្លងទ្វារសសល្អតាមលំអានរចនាបថខ្មែរគេពីបូរាណគ្មានអ្វីប្រៀបបានប្រាងព្រះរាងទី1ជាប់ពោយតានីអែបួនណា៣ពីដូចទីសុគីសំរងល្អឯកក៏ភ្នែកក្រុម